ចាសសួស្ដីពុកម៉ែបងប្អូនជនមហាជនទាំងអស់ថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលលើកមកនិយាយប្រាប់ពុកម៉ែបងប្អូនអំពីបញ្ហាសុខភាពនិងសម្រស់ចាសចង់បានរោមចិញ្ចើមដុះក្រាស់ល្អមានអីពិបាកប្រើតែមើមចាសខ្ទឹមបារាំងជួយឲ្យចាសជួយបានយ៉ាងរហ័សតាន់ចិត្តតែម្ដងសុខភាពបរិសុទ្ធសុខភាពនារីប្រកបជាចង់បានរោមចិញ្ចើមចិញ្ចើមដុះក្រាស់ខ្មៅក្រឹបហើយមែនទេព្រោះវាជួយបង្កើតភាពតាក់ទាញរបស់ផ្ទៃមុខមួយភាគធំតើលោកអ្នកចង់ឲ្យរោមចិញ្ចើមដុះក្រាស់អាចអនុវត្តវិធីនេះបានដោយប្រើប្រាស់មើមខ្ទឹមបារាំងប៉ុណ្ណោះមិនចាំបាច់ទៅពឹងផលិតផលគីមីកែច្នៃអ្វីនោះទេសូមធ្វើតាមការណែនាំរបស់យើងខ្ញុំខាងក្រោមនេះទាំងអស់គ្នាដើម្បីទទួលបានចាស់រោមចិញ្ចើមនោះគឺក្រាស់ស្អាតល្អតែម្ដងរបៀបធ្វើនោះគឺដំបូងគឺយើងយកខ្ទឹមបារាំងមួយមើមមកចាស់បកសំបករួចកិនយកតែទឹកយកសំឡីដាក់ត្រាំនៅក្នុងទឹកខ្ទឹមបារាំងនោះហើយយកចាស់មកលាបនៅលើរោមចិញ្ចើមបន្តមកយើងទុកចោលប្រមាណជា30នាទីសឹងលាងសម្អាតចេញជាមួយនឹងទឹកធម្មតាគឺជាការស្រាច់តែម្ដងចា៎មានភាពងាយស្រួលមែនទែនសម្រាប់ពុកម៉ែបងប្អូនដែលចង់បានចាស់រោមចិញ្ចើមនោះគឺក្រាស់ស្អាតល្អអនុវត្តរៀងរាល់ថ្ងៃត្រឹមតែ2សប្ដាហ៍ប៉ុណ្ណោះរោមចិញ្ចើមរបស់លោកអ្នកនឹងក្រាស់ល្អឡើងជាមិនខានចាគឺរយៈពេលតែ2សប្តាហ៍តែប៉ុណ្ណោះចាគឺយើងអនុវត្តវិធីសាស្ត្រនេះយើងនឹងទទួលបានចារោមចិញ្ចើមនឹងគឺក្រាស់ស្អាតល្អគួរជាទីពេញចិត្តតែម្ដងចាសម្រាប់ពុកម៉ែបងប្អូនដែលចង់បានរោមចិញ្ចើមក្រាស់ល្អចាកុំភ្លេចនៅរូបមន្តខ្ទឹមបារាំងរបស់យើងចាដែលយើងរបៀបធ្វើនោះគឺមានភាពងាយស្រួលមែនទែនតែម្ដងចាព្រោះអីខ្ទឹមបារាំងនេះយើងយកមកហ្នឹងគឺអត់មានលាយអ្វីទាំងអស់ចាស់គឺកិនតែយើងបកសំបកខាងក្រៅវាចេញហើយយើងកិនយកទៅទឹកវាមកហើយយើងយកសម្លីតូនមួយចាស់មកត្រាំនៅក្នុងទឹកខ្ទឹមបារាំងហើយយកមកចាស់លាបនៅលើរោមចិញ្ចើមហើយយើងទុកចោលប្រហែលជា30នាទីសឹងលាងសម្អាតចេញជាមួយនឹងទឹកធម្មតាគឺជាការស្រាច់តែម្ដងមិនថាសុភាពបរិសុទ្ធមិនថាសុភាពនារីទេតែងតែចង់បានរោមចិញ្ចើមក្រាស់ស្អាតល្អព្រោះអីនៅពេលដែលយើងមានរោមចិញ្ចើមក្រាស់ចាស់ហើយស្អាតនោះគឺវាមានភាពតេទៀងមានភាពស៊ីស៊ីម្យ៉ាងទៀតដែលអាចជួយលើកផ្ទៃមុខរបស់យើងនឹងឲ្យកាន់ស្រស់ស្អាតថែមមួយកម្រិតទៀតតែម្ដងចំណុចពេលនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា